ជាទីស្នេហានិងនឹករលឹកសូមអ្នកបន្តស្ដាប់កិច្ចសន្ទនារវាងខ្ញុំនិងលោកគ្រូឈុនលេងព្រមទាំងភរិយាស្ដីអំពីខ្ញុំបានកើតលើកទី2ហើយសូមអ្នកត្រង់ត្រាប់ស្ដាប់ដើម្បីដកស្រង់ជាមេរៀនសម្រាប់ជីវិតដែលមានសូរសៀងដើមដូចតទៅណាអ្នកដែលប្រឡងជាប់គឺរកខ្លួនឯងឃើញរកឃើញមនុស្សសកលនៅក្នុងខ្លួនរកឃើញមនុស្សពិតនឹងតែម្ដងបាទនេះគឺជាគំនិតរួមនៃជីវិតមួយចាក់បាទបាទគូបាទបាទយល់គូយល់ហ្នឹងគូបាទនិយាយអស់ទៅខ្ញុំរាល់ថ្ងៃហ្នឹងតែតែពិចារណាជាពលជាមួយនឹងជីវិតខ្លួនដែរគូបាទនៅក្នុងហ្នឹងគឺខ្ញុំតែងតែថាលើកទៅសារខ្លួនឯងថងថាគេឲ្យមករស់រៀនមានជីវិតរាល់ថ្ងៃហ្នឹងគ្រាន់គេឲ្យដើរលេងទេមែនតើទៅបាទគេឲ្យមកទស្សនាហើយគេឲ្យមកសុបាយកុំឲ្យកាត់ទុកហើយកុំឲ្យចូលចម្ពាក់ជាមួយអីច្រើនពីព្រោះជីវិតយើងមិនយូរទេច្រើនបំផុតហើយ150ឆ្នាំប៉ុន្តែជាទូទៅអត់បានដល់150ឆ្នាំទេថា100ឆ្នាំឯងយូរបំផុតគេឲ្យមកដល់លីហ្នឹងគូបាទតទៅអញ្ចឹងទៅខ្ញុំទម្លាក់ចោលស្រួលគូបាទមានន័យថាបាទមានន័យថាខ្ញុំរងថ្ងៃនេះគេឲ្យគាត់មកដើរលេងមកដើរមើលទស្សនាភពផែនដីណាបាទហើយដល់ពេលចឹងទៅខ្ញុំមានអារម្មណ៍មួយសុបាយហើយខ្ញុំមានអារម្មណ៍មួយថាកុំចង់មានចង់បានខ្លាំងពេកហើយកុំចង់មានមហិច្ឆតាខ្លាំងពេកបើវាជារបស់យើងពិតប្រកបវានឹងធ្លាក់មកលើខ្លួនយើងរងថ្ងៃខ្ញុំធ្វើកិច្ចការងារប៉ុន្តែខ្ញុំមិនដែរមានមហិច្ឆតាចង់ធ្វើធំហើយខ្ញុំអត់ដែរមានមហិច្ឆតាចង់មានចង់បានទេបើនិយាយអស់ទៅតម្រូវការរបស់ Maslow ហ្នឹងគឺតម្រូវការមូលដ្ឋានខ្ញុំមានហើយតម្រូវការសុខភាពខ្ញុំមានហើយតម្រូវការសង្គមខ្ញុំមានហើយហើយលុយកាក់អីសពគ្រប់បាយក៏ខ្ញុំមានហើយទាំងអស់ប៉ុន្តែសេចក្តីគោរពអស់ថ្ងៃហ្នឹងក៏គេគោរពទៀតសូម្បីតែចាស់ចាស់ដែលជាគុំសិស្សខ្ញុំនោះនៅតែលោកគ្រូសឿនកាគាត់ជំរាបសួរខ្ញុំគាត់ស្ទះខ្ញុំអីចឹងគ្រូបាទហើយទាំងអស់ហ្នឹងគឺវាធ្វើឲ្យខ្ញុំដាស់សតិអារម្មណ៍ហើយដាស់ចិត្តរបស់ខ្ញុំថាត្រូវធ្វើអំពើល្អតទៅមុខទៀតហើយត្រូវដើរលេងជាមួយនឹងភពផែនដីនេះទៀតកុំឲ្យពិបាកចិត្តហើយកុំឲ្យមានសេចក្តីទុកព្រួយសេចក្តីតក់ស្លុតនៅក្នុងជីវិតរបស់ខ្លួនឯងពីព្រោះអីតែដល់ពេលវេលាទៅវិញទៅគឺគេលែងឲ្យដើរលេងហើយគឺយើងត្រូវត្រឡប់ទៅរកពិភពធម្មជាតិរបស់យើងវិញណាគ្រូបាទដល់ពេលអញ្ចឹងទៅខ្ញុំពិចារណាកន្លែងហ្នឹងគឺខ្ញុំរងថ្ងៃហ្នឹងសុខចិត្តត្រង់ថាមិនបាច់មានអីក៏គ្រប់គ្រាន់មិនបាច់មានលុយក៏គ្រប់គ្រាន់ធ្វើម៉េចឲ្យតែសង្គមគ្រួសាររបស់យើងសុខហ្នឹងគឺគ្រប់គ្រាន់តែម្ដងគ្រូរងថ្ងៃហ្នឹងដល់ពេលដែលគ្រូមានប្រសាសន៍មកមិនដឹងគឺមានន័យថាយើងកំពុងតែប្រឡងជាប់ពាក់ព័ន្ធជាមួយនឹងអ្វីដែលជាសេចក្តីត្រូវការរបស់យើងបច្ចុប្បន្នហ្នឹងគ្រូបាទបាទបាទត្រូវទេបាទគូបាទបាទត្រូវអាដែងរូបភាព Maslow ដែងក្មួយនិយាយហ្នឹងនៅមួយចំណុចទៀតក្មួយដល់ត្រឹមតែ cell actualization បាទបាទគូបាទអាចទៅដល់កម្រិតហ្នឹងគឺថា
មានន័យថាមនុស្សយើងចង់បញ្ចប់គឺចង់បានកិត្តិយសចង់បានឈ្មោះចង់បានអ្វីដែលខ្ពង់ខ្ពស់ចង់បានទៅជាដុកទ័រចង់បានទៅជាវេជ្ជបណ្ឌិតចង់បានទៅជាវិស្វករអីអស់ហ្នឹងមនុស្សចង់បញ្ចប់ហើយនៅក្នុងជីវិតលោកីណាបាទជីវិតលោកីយើងគឺចប់ត្រឹមប៉ុណ្ណឹងប៉ុន្តែនៅក្នុងជីវិតព្រលឹងហ្នឹងគេត្រឹមតម្រូវឲ្យយើងចង់បានរបស់មួយទៀតពុបអាដេញមិនចង់បានអាហ្នឹងគឺថាគោលដៅនៃជីវិតមួយទៀតគឺ spirituality spirit បាទបាទអាហ្នឹងខ្ពស់ហួសផុតពីអា self actualization ដែលក្មួយនិយាយហ្នឹងខ្ពស់ផុតពីអាហ្នឹងទៅទៀតបាទបាទអាកន្លែងហ្នឹងដេញគេហៅថាដេញខ្ញុំកំពុងតែបង្រៀនសប្តាហ៍ថ្ងៃហ្នឹងគឺគោលដៅចុងបញ្ចប់របស់មនុស្សគេ the end of the goal គោលដៅចុងបញ្ចប់របស់មនុស្សគឺទៅដល់អាកន្លែងហ្នឹងបាទបាទបាទអាហ្នឹងគេហៅក្នុងភាសាអន្តរជាតិគេហៅ spirituality បាទ spirituality ហ្នឹងបាទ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 ខ្ញុំខ្ញុំហៅប្រវត្តិរូបភាពនឹងចង់ពន្យល់ក្មួយអំពីអដែង spirituality អារូបភាពអូស្លូហ្នឹងបាទរូបភាពម៉ាស្លូហ៎អារូបភាពម៉ាស្លូហ្នឹងដបងគេខ្ញុំភ្លេចអូនេះទី1គឺថាគេហៅថា basic needគឺតម្រូវការចាំបាច់ណាដែលមនុស្សទាំងអស់គ្នាទីបំផុតត្រូវការសម្រាប់ទ្រទ្រង់រូបកាយយើងហ្នឹងណាបាទទ្រទ្រង់រូបកាយដោយចំណីអាហារដោយផឹកទឹកដោយរក្សាឲ្យរូបកាយនឹងរស់នៅបានអញ្ចឹងហើយទី2ទៀតគឺថាធានារ៉ាប់រងតម្រូវការធានារ៉ាប់រងអាហ្នឹង safety តម្រូវរៀបធានារ៉ាប់រងគឺថាឲ្យធ្វើម៉េចឲ្យរូបកាយនេះអាចរស់នៅបានសមរម្យអញ្ចឹងទៅដល់តាបានអា2នឹងហើយវាណោះកាយសៃកូឡូជីកលនេះអាហ្នឹងមានគេចង់បានតម្រូវការខាងផ្លូវចិត្តណាបាទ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 យើងអ្នកក្រសុទ្ធយើងអត់មានទៅដល់អាតម្រូវការផ្លូវចិត្តនេះធ្វើម៉េចឲ្យទៅក្រពះពេញទៅក្រពះទៅបានហើយណាប៉ុន្តែអ្នកបានពេញកាពះអ្នកបានអីហើយគេត្រូវការមកកម្រិតទៀតហើយខ្ពស់ជាងហ្នឹងគឺគេហៅ psychological need គឺតម្រូវការធ្វើយ៉ាងណាឲ្យគេដូចជាតម្រូវការឲ្យគេមានគេថាគេមានទំនាក់ទំនងមិត្តភក្តិហ្នឹងណាបាទតំណាក់តំណងបាទបាទបាទនៃស្រឡាញ់រាប់អានពីអ្នកជុំវិញហ្នឹងបាទហើយនឹងតម្រូវការរហូតទៅដល់ការដែលមានកេរ្តិ៍ឈ្មោះណាបោះសម្លេងនៅក្នុងសង្គមអីអស់ហ្នឹងអាហ្នឹងសិតតែជាតម្រូវការខាងផ្លូវចិត្តសាស្ត្រហើយដល់តាបាទបាទបាទចិត្តសាស្ត្រហ្នឹងផុតទៅនោះតម្រូវការមួយទៀតគឺ self fulfillment need គឺមានន័យថាបាទតម្រូវការដែលចង់ឲ្យខ្លួនសម្រេចគោលដៅណាមួយណាក្នុងជីវិតណាបាទអាហ្នឹងគេហៅ self actualization មានន័យថាអ្នកហ្នឹងគឺថាអាច
តម្រូវការចង់បញ្ចប់ទៅគឺថាចង់បានផ្ទះខ្ពស់ចង់បានទៅជាវិជ្ជាបណ្ឌិតចង់បានទៅជាវិស្វករចង់បានទៅជាមនុស្សអន្តរជាតិអីអស់អស់ណាឬក៏ប្រធាននីតិប្បញ្ញត្តិអីចឹងទៅអានឹងគឺថា self actualization នេះជាតម្រូវការជាទិសដៅរបស់មនុស្សលោកីបាទអាហ្នឹងបាទតម្រូវការហ្នឹងគេហៅស្អីក្មួយនិយាយមិញហ្នឹងគេហៅ Maslow ហ្នឹងណាអញ្ចឹងបាទប៉ុន្តែនៅមួយទៀតខ្ពស់ជាងហ្នឹងមួយទៀតគេហៅ spiritual need គឺតម្រូវការខាងព្រលឹងហ្នឹងហ្មងតម្រូវការខាងព្រលឹងហ្នឹងហើយចំណេះវិជ្ជាខ្ញុំហ្នឹងគឺនិយាយអំពីតម្រូវការព្រលឹងហ្នឹងគឺថាមនុស្សណាបានទៅដល់អាកពូលនោះបើត្រឹមតែទៅជាដុកទ័របើត្រឹមតែទៅជាមនុស្សសំខាន់នេះប៉ុន្តែរកឃើញគឺថាមនុស្សសកលនឹងអត់ឃើញឬក៏ពំបានរកឃើញមនុស្សពិតនៅក្នុងខ្លួនឃើញទេមនុស្សនឹងនៅតែកើតទុកអញ្ចឹងនៅកើតទុកបាទថាមនុស្សនឹងនៅតែប្រឡងធ្លាក់នៅក្នុងមេរៀនជីវិតអញ្ចឹងបាទនៅក្នុងបាទបើមនុស្សមកដល់អា spirituality នេះគឺថាពេលនឹងឯងមនុស្សប្រឡងជាប់ក្នុងជីវិតដូច្នេះជីវិតคล้ายទៅជាអមតៈជីវិតអមតៈបាទពុទ្ធសាសនាយើងក៏និយាយដែរថាព្រះនិព្វានគឺជាជីវិតអមតៈហ្នឹងណាបាទយល់ខ្ញុំយល់នៅក្នុងកន្លែងហ្នឹងហើយមែនតើទៅគឺខ្ញុំនៅតែគ្រប់ស្រឡាញ់លោកគ្រូដោយសារតែវាឆាប់ចូលទៅដល់នៅក្នុងជីវិតអមតៈហ្នឹងគ្រូបាទហើយវិធីសាស្ត្ររបស់លោកគ្រូបង្ហាញយ៉ាងប្រមាណទាំងអស់ហ្នឹងវាឆាប់ចូលទៅដល់ហើយមែនតើទៅដូចខ្ញុំបានលើកឡើងពីខាងដើមដែលជួបជាមួយលោកគ្រូហ្នឹងថាខ្ញុំធ្លាប់បួសខ្ញុំធ្លាប់រៀនសូត្រមែនប៉ុន្តែដូចជាឆ្នាំបាញ់ស្មៅយើងងាប់តែបន្តិចទៅវារស់ឡើងវិញគ្រូបាទប៉ុន្តែដល់ពេលខ្ញុំរាល់ថ្ងៃនឹងគឺប្រស្រ័យការសិក្សាមួយលោកគ្រូនឹងមកវាធ្វើឲ្យខ្ញុំមួយដូចហាក់បីដូចជាប្រឡងជាប់ដោយសារតែមានសតិដឹងលហូតហើយសតិដឹងរបស់ខ្ញុំហ្នឹងវាដូចជានៅក្នុងខ្លួនរបស់ខ្ញុំហើយធ្វើឲ្យខ្ញុំស្ងប់ជាងមុនធ្វើឲ្យខ្ញុំមិនសូវនិយាយច្រើនហើយធ្វើឲ្យខ្ញុំនឹងមានបញ្ញាកើតឡើងនៅក្នុងហ្នឹងហើយធ្វើឲ្យខ្ញុំនឹងរីករាយនៅក្នុងចិត្តហើយជាពិសេសគឺធ្វើអ្វីដែលខ្ញុំនឹងសប្បាយរីករាយរបស់ខ្លួនឯងសូម្បីតែហូបបាយក៏ឆ្ងាញ់នៅក្នុងខ្លួនឯងដែរអញ្ចឹងមានន័យថាអ្វីដែលលោកគ្រូមានប្រសាសន៍មិញហ្នឹងគឺពាក់ព័ន្ធជាមួយនឹង spiritual ហ្នឹងព្រលឹងវិញ្ញាណដែលខ្ញុំធ្លាប់បានដកផ្សោតរបស់ខ្លួនឯងហ្នឹងគឺខ្ញុំបានទទួលបានច្រើនពីលោកគ្រូពាក់ព័ន្ធនៅក្នុងមេរៀនហ្នឹងគ្រូបាទហើយឥឡូវហ្នឹងដោយសារតែខ្ញុំកំពុងតែនៅមួយប្រយាយរបស់ខ្ញុំហើយគាត់ចង់ជួបលោកគ្រូដែរហើយនៅក្នុងហ្នឹងគឺគាត់ឆ្ងល់ពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រមួយចំនួនហើយជាមួយលោកគ្រូជួបមួយគាត់តិចមកគ្រូគាត់នៅក្បែរហ្នឹងដែរមានអីបាទលោកគ្រូគាត់នៅក្នុងស្ដាប់លោកគ្រូដែរគ្រូអញ្ជើញបាទអឡូជាសូលកោបាទសួស្តីនាងសួស្តីខ្ញុំលឺសូឈុនលៀងឈុនលេងនិយាយប្រាប់ខ្ញុំដែរអំពីនាងនឹងដែលមានគោបំណងចង់ឲ្យបានទៅដល់មនុស្សពិតខ្លួនឯងនឹងបាទឥឡូវនាងមានចម្ងល់អីខំថាចែកលកោចែកតា
ដោយថាអារម្មណ៍វាអត់ស្ងប់អីចឹងលោកគ្រូដោយអត់តន់ជុលពីខ្លួនឯងណាលោកគ្រូបាទត្រូវអាហ្នឹងវាមិនលោកគ្រូពេលខ្លះគាត់និយាយប្រាប់ញោមអីចឹងមកចឹងឯងញោមរាំងយល់តិចទៅប៉ុន្តែដល់ពេលបន្តិចទៅដូចនិយាយថាមិនថាដូចគ្រប់គ្រងតាំងពីពេលដែលខ្ញុំនឹងមានកូនមួយមកខ្ញុំគ្រប់គ្រងចិត្តខ្លួនឯងអត់បានដូចចេះតែមានអារម្មណ៍ងុំម៉ៅមានអារម្មណ៍តុកសិចហើយទៅដូច stress ខ្លាំងហ្មងណាលោកគ្រូបាទអាហ្នឹងមកពីអីដែរលោកគ្រូខ្ញុំចង់ឲ្យវាអារម្មណ៍ស្ងប់ដូចចាស់ពីមុនកាលខ្ញុំពីមុនមិនទាន់មានគ្រួសារខ្ញុំអារម្មណ៍ខ្ញុំអត់អញ្ចឹងទេมันឆាប់ខឹងมันឆាប់ឆាវឆាវដូចគេនិយាយអីមកខ្ញុំមិនដែរតមាត់ជាមួយគេសំបីតប៉ាម៉ាក់អីចឹងស្ដីឲ្យអីអញ្ចឹងខ្ញុំមិនដែរតមាត់ទេទោះបីជាខ្ញុំនឹងមិនធ្វើខុសក៏ខ្ញុំអត់ដែរតមាត់ជាមួយគាត់ដែរប៉ុន្តែឥឡូវតាំងពីពេលខ្ញុំនេះដូចថាសម្រាប់កូនហើយអីចឹងខ្ញុំមានអារម្មណ៍ឆើឆាយច្រើនខណៈគេនិយាយអីមកប៉ះតកិច្ចបន្តិចខ្ញុំប្រាយទៅវិញហើយឥឡូវលែងអត់ធ្មត់អត់បានបាទអានេះវាដូចចាស់ពីមុនណាលោកគ្រូអាហ្នឹងមិនបានមានវិធីសាស្ត្រអីធ្វើឲ្យអារម្មណ៍របស់ខ្ញុំហ្នឹងវាស្ងប់ដូចចាស់ពីមុនវិញអីចឹងលោកគ្រូព្រោះតែខ្ញុំខំប្រឹងមើលសភៅមើលអីហើយប៉ុន្តែវាដូចអត់បានផលអីមកសោះបាទបាទតាមពិតកាលដែលនាងនៅពីមុននោះវាទំងន់នៃជីវិតហ្នឹងវាតិចណាវាតិចម្ល៉េះហើយយើងអាចកំចានខ្លួនយើងបានហើយខ្លួនយើងតែឥឡូវនេះវាចូលទៅក្នុងចង្កោមគ្រួសារវាមានទំងន់ជាច្រើនមកលើយើងហើយនៅក្នុងខ្លួនយើងហ្នឹងវាមាន2កត្តប់នាងត្រូវដឹងថាមាន2កត្តប់នៅក្នុងខ្លួនយើងហ្នឹងកត្តប់ទី1គឺកត្តប់ចិត្តហ្នឹងកត្តប់ចិត្តហ្នឹងបាទចិត្តនឹងវាគិតគូចិត្តនឹងវាកើតព្រួយចិត្តនឹងវាកើតខឹងចិត្តនឹងវាកើតអីហ្នឹងគឺថាកត្តប់នឹងមួយហើយកត្តប់ទី2គឺកត្តប់មនុស្សកលនឹងតែម្ដងហើយយើងមនុស្សទាំងអស់គ្នាមិនដែលបានជួបនឹងមនុស្សកលហ្នឹងទេតើតានាងសាក់ពិសោធន៍ជួយនឹងប្រធាននឹងកម្មហ្នឹងទៅគឺនាងដើរពីក្រោមឡើងឡើងឡើងរហូតទៅដល់អាអ្នកមើលណាអ្នកមើលឧបមាថានិយាយរឿងអ្នកមើលនឹងតិចចុះឧបមាថានាងមើលតុកមែនឃើញតុកឯងឃើញឃើញណាភ្នែកមើលតុកគឺភ្នែកហ្នឹងឃើញតុកមានថាភ្នែកហើយនឹងតុករបស់ផ្សេងគ្នាមែនទេចាបាទក៏ដូចគ្នាដែរក៏ដូចគ្នានៅក្នុងខ្លួនក្មួយដែរបើសិនជាកំផឹងមកក្មួយដឹងភ្លាមដឹងថាអូក្មួយឈ្មោះអីសំទោសក្មួយឈ្មោះអីខ្ញុំឈ្មោះសោភាបាទក្មួយនិយាយខ្លួនឯងថាអូសោភាខឹងណាស់នេះបាទមានន័យថាក្មួយទៅឈរជាមនុស្សម្នាក់ទៀតហួសផុតពីចិត្តហ្នឹងមកហួសផុតពីចិត្តមើលចិត្តខ្លួនឯងឃើញដូចជាភ្នែកមើលឃើញតុកភ្នែកមើលឃើញដើមឈើភ្នែកមើលឃើញអីចឹងរបស់ហ្នឹងផ្សេងគ្នាហ្មងពេលដែលនាងគ្រាន់តែភ្ញាក់ដឹងថាអូសោភាខឹងណាស់នេះមានន័យថានាងដូចជាភ្នែកមើលតុកភ្នែកមើលដើមឈើអញ្ចឹងមានន័យថានាងឈរហួសផុតអំពីអាចិត្តខ្វាយខ្វល់នឹងតែម្ដងអញ្ចឹងពេលនាងគ្រាន់តែដឹងភ្លាមគឺនាងរួចខ្លួនមកនាងរំដោះចេញពីចិត្តខឹងចេញពីចិត្តស្អីស្អីទាំងអស់ស្រួលណាស់គ្រាន់តែដឹង
នាងធ្វើម៉េចឲ្យដឹងលួនហ្នឹងបាទអាហ្នឹងតែហៅថាសតិដឹងហ្នឹងឯងនាងគ្រាន់តែប៉ុណ្្នឹងចា៎ហើយឥឡូវខ្ញុំឲ្យបច្ចេកទេសមួយនាងយកទៅប្រើទៅពេលដែលនាងខឹងនាងសួរថាអាណាខឹងហ្នឹងនៅក្នុងខ្លួនឯងហ្នឹងគ្រាន់តែថាប៉ុណ្្នឹងឲ្យរហោមើលហ្មត់ហ្នឹងរហោមើលហ្មត់អាហ្នឹងចា៎គ្រាន់តែរហោមើលគឺបាត់អលីយហ្មងគ្រាន់តែរហោមើលអាអ្នកខឹងអលីយហ្មងមើលក្មួយកំពុងតាពងគិតច្បុកច្បល់ក្នុងខ្លួនហ្នឹងនាងសួរថាអ្នកណាច្បុកច្បល់ក្នុងខ្លួនហ្នឹងពេលហ្នឹងមានន័យថានាងបើកអាភ្នែកមួយទៀតនៅផុតពីកាយចិត្តនឹងព្រាមហ្មងហើយតែពេលបើកអាភ្នែកហ្នឹងឡើងទុកកង្វល់ទាំងអស់នាងរួចខ្លួនហ្មងយកតែក្បួនហ្នឹងទៅចាគាត់និយាយប្រាប់ខ្លួនឯងថាណូសុភាថ្ងៃនេះគិតច្រើនណាស់នេះគាត់ថាប៉ុណ្ណឹងបំផៃខ្លួនជាពីរហ្មងហើយអ្នកដែលនិយាយហ្នឹងគឺថារួចខ្លួនហ្មងគឺខ្លួនយើងពិតប្រាកដហ្នឹងគឺនាងយល់បានទេបាទគាត់បានចាខ្ញុំមកដល់កន្លែងហ្នឹងចង់ស្រក់ទឹកភ្នែកលោកគ្រូស្ដាប់លោកគ្រូមានប្រសាសន៍គឺវិធីសាស្ត្រហ្នឹងវាស្រួលពេកគាត់ណានិយាយថាសោភាអណាគេគឺនៅក្នុងខឹងនៅក្នុងខ្លួនទី1ទី2គឺថាអូសោភាកំពុងតែកាក់ខឹងអញ្ចឹងលោកបាទដូចពិចារណាដល់ចំណុចកន្លែងហ្នឹងដោយថាវិធីសាស្ត្រហ្នឹងគឺធ្វើឲ្យខ្ញុំនឹកស្នោះលោកគ្រូមែនតើណាវាឆាប់ដល់ហ្នឹងគ្រូបាទគាត់លោកគ្រូបរិញ្ញាបត្រខ្ញុំហ្នឹងគឺធ្វើឲ្យខ្ញុំហ្នឹងមិនហ្នឹងខ្ញុំលោដល់ចេញទឹកភ្នែកដោយសារថាវា memory របស់ខ្ញុំហ្នឹងអ្វីដែលគ្រូបរិញ្ញខ្ញុំថ្ងៃដំបូងហ្នឹងវាចាំដកនៅក្នុងខួរក្បាលហ្នឹងហើយវានៅតែដកជាប់ធ្វើឲ្យខ្ញុំត្រាស់ដឹងរហូតហ្នឹងគ្រូបាទធ្វើឲ្យខ្ញុំហ្នឹងនឹកឃើញពាក្យលោកគ្រូរហូតហើយអ្វីលោកគ្រូមានប្រសាសន៍មួយហ្នឹងវិធីសាស្ត្រហ្នឹងគឺវាងាយមែនតែនគ្រាន់តែថាណាគេខឹងនៅក្នុងខ្លួនសុភាហ្នឹងគឺគ្រាន់តែហៅថាណាគេខឹងនៅក្នុងខ្លួនសុភាហ្នឹងគឺយើងរកឃើញតែម្ដងគ្រូថាអ្នកណាដែលខឹងពិតប្រាកដនៅក្នុងខ្លួនហ្នឹងគ្រូបាទគ្រូបាទខ្ញុំបាទគ្រូបាទជួយបាទខ្ញុំសូមលើករឿង2ឲ្យអ្នកឲ្យក្មួយស្ដាប់រឿងហ្នឹងគឺគេនិយាយនៅក្នុងសភៅច្បាស់តែម្ដងមានបរិសម្នាក់គាត់កើតទុកខ្លាំងណាស់បាទកើតទុករីងរៃអញ្ចឹងទៅក៏គេប្រាប់មកថាមានលោកគ្រូសមាធិមួយនៅក្នុងព្រៃឆ្ងាយលោកអាចរំដោះចិត្តបានបើអ្នកឯងទៅជួបគាត់ក៏ធ្វើដំណើររាល់ថ្ងៃទៅដល់ព្រៃភ្នំហ្នឹងក៏ទៅឃើញលោកគ្រូហ្នឹងពងពងរៀនផែមនុស្ស15នាក់នៅនោះបាទដល់នេះលោកគ្រូធំហ្នឹងដែលកូនបរោះកាយទុកហ្នឹងក៏ថ្វាយអង្គមលោកគ្រូហ្នឹងថ្វាយអង្គមហើយលោកគ្រូក៏សួរថាអ្នកឯងមកធ្វើអីខ្ញុំកាយទុកណាលោកគ្រូធ្វើម៉េចទៅខ្ញុំដោះស្រាយមិនរួចសោះហើយខ្ញុំឮថាលោកគ្រូហ្នឹងមានល្បៀនឬក៏មានល្បិចឬក៏មានមេរៀនពងៀនដើម្បីរំដោះទុកនឹងបានលោកគ្រូថាអូស្រួលទេអ្នកឯងភ័យអីឥឡូវធ្វើទៅតាមខ្ញុំទៅបានហើយបាទអ្នកឯងចេញពីខ្ញុំហ្នឹងទៅអ្នកឯងអង្គុយរមមើលអាអ្នកកើតទុកហ្នឹងទៅបាទតែបាទអ្នកឯងធ្វើតែប៉ុណ្្នឹងទេគាត់មានឲ្យធ្វើអីទេបរិសហ្នឹងគាត់ដើរចេញពីក្រុមគ្រូបង្រៀនហ្នឹងគាត់ទៅគិតទៅពីសម្លឹងរមមើលអាអ្នកកើតទុកហ្នឹងបាទអ
អូមើលអូមើលពេលដែលហោមើលវាបង្កើតជាប្រធាននឹងកម្មក្មួយដែលក្មួយហ៊ានណាកើតអាប្រធាននឹងកម្មអាមនុស្សកើតទុកនឹងអាលីខសខសខសល់នៅក្នុងខ្លួនតែម្ដងបាទពីព្រោះកាលណាយើងឃើញថាយើងខឹងអាខឹងអាលីខសល់ពេលដែលយើងឃើញថាយើង stress អា stress អាលីខសល់ពេលដែលយើងឃើញថាយើងភ័យភ័យអាលីខសល់តែម្ដងជាប្រកួតហោមើលហោមើលហោមើលសោតតំណងសោតផ្ទុះពីក្នុងខ្លួនមកមកតអូសោកគេក្នុងរឿងហ្នឹងគេថាសោកខ្ទោប្រៃណាសោកខ្ទោប្រៃហើយដល់នេះបុរសហ្នឹងត្រឡប់មកវិញមកជួបលោកគ្រូសមាធិហ្នឹងបុរសហ្នឹងថាខ្ញុំរកឃើញហើយលោកគ្រូមិនបាច់លោកគ្រូឆ្លើយទេខ្ញុំរកឃើញក្នុងខ្លួនខ្ញុំហើយបាទនេះជារឿងទី1ខ្ញុំសូមជូនរឿងមួយទៀតរឿងនេះក៏អស្ចារ្យអារឿងនេះគឺជនជាតិអាមេរិកាំងតែម្ដងបាទជនជាតិអាមេរិកាំងហ្នឹងគឺថាអ្នកមានធម្មអ្នកមាននោះមានដល់មែនទែនគឺថាគាត់មានប៉ុន្តែទ្រព្យសម្បត្តិកិត្តិយសក្នុងសង្គមគឺថាគាត់ហោហៀប៉ុន្តែអាទុក្ខវេទនានៅតែមានចឹងបាទដល់គាត់កើតទុក្ខច្រើនពេកគាត់ទៅរៀនធម៌ផងគាត់ទៅរៀនសមាធិផងគាត់ទៅអូធ្វើគ្រប់សពទាំងអស់ដើម្បីចង់រំដោះចិត្តគាត់ឲ្យផុតអំពីទុក្ខណាបាទតែថ្ងៃមួយគាត់ធ្វើដំណើរមកប្រទេសឥណ្ឌាបាទឮល្បីថាគ្រូឥណ្ឌាប្រកែស្អាប់ទៅចូលក្នុងសាលាឥណ្ឌាហ្នឹងជួបជាមួយគ្រូហ្នឹងតែជួបមួយគ្រូសួរថាអ្នកឯងមករកអីអូខ្ញុំមករកត្រាស់ដឹងយល់អ្នកឯងមករកត្រាស់ដឹងបាទអេខ្ញុំឮថាត្រាស់ដឹងគឺមនុស្សអស់ទុកតែម្ដងអត់មានទុកទេតែអ្នកត្រាស់ដឹងហ្នឹងដល់នេះលោកគ្រូថាអូស្រួលទេអ្នកឯងធ្វើទៅតាមខ្ញុំទៅគឺថាស្រួលមែនតើដល់នេះកូនសិស្សសួរថាធ្វើម៉េចលោកគ្រូរកខ្ញុំហ្នឹងទៅអ្នកឯងធ្វើរកខ្ញុំហ្នឹងទៅអង្គុយរកមើលអាខ្ញុំដេញវាផុសឡើងក្នុងខ្លួនអ្នកឯងបន្តិចទៅអាខ្ញុំកើតទុកបន្តិចទៅអាខ្ញុំចង់ហូបចំណីបន្តិចទៅអាខ្ញុំចង់ទៅជាខ្លាយទៅជាអ្នកនេះបន្តិចទៅអាខ្ញុំនឹងព្រួយបន្តិចទៅអាខ្ញុំនឹងអ្នកឯងទៅអង្គុយរកតាខ្ញុំនឹងឲ្យឃើញឥឡូវអ្នកឯងទៅតែវិញទៅរកបាទដល់នេះគាត់ត្រឡប់មកវិញត្រឡប់មកដល់គាត់ត្រឡប់មកគាត់អង្គុយរកមើលអាខ្ញុំនឹងតាខ្ញុំលេចមកគាត់មួយញ៉ោះអានេះខ្ញុំចង់ហូបនំប៉ាមកស្ទុះមកទៀតអាខ្ញុំមួយទៀតលេចមកទៀតអាខ្ញុំនឹងនឹកស្រុកហ៎នឹកសពអាមេរិកនេះមកតបទៀតអាខ្ញុំមួយទៀតគិតទៅអនាគតគាត់គួយតែគាត់ flex មកគាត់ flex មកគាត់យូតាមពិតវាបកកាយប្រធាននឹងកម្មគឺថាប្រធានគឺជាមនុស្សកលនឹងមើលមកអាខ្ញុំនេះខ្ញុំជាបុគ្គលកាលណាមើលឃើញអាមនុស្សកំពុងតកើតទុកអាលេយបាត់ផុតកាត់ទុកមកហើយកាលណាមើលឃើញអាមនុស្សនឹងមាន stress អាលេបាត់អង្គតែយើងមើលឃើញអានឹងអាលេបាត់ជនជាតិអាមេរិកាំងនឹង7ថ្ងៃនៅក្នុងអូតែលគ្រាន់តែមើលប៉ុណ្ណឹងគាត់គឺថាធូរក្នុងខ្លួនកើតអត់លេតំណងក្នុងខ្លួនរួចទំដោះទាំងស្រុងតែម្ដងនឹងដូចអ្នកដែលជួបនឹងគ្រូនៅក្នុងព្រៃចឹងដូច្នេះមានវិធី2យ៉ាងវិធីមួយយ៉ាងគឺនឹងរមមើលអ្នកកើតទុកនឹងទៅបើភ័យរកមើលមនុស្សភ័យបើខឹងរកមើលមនុស្សខឹងបើ stress រកមើលមនុស្ស stress
ហ្នឹងហើយមួយទៀតចាំមួយទៀតគឺថាបើម្យ៉ាងទៀតរមើលខ្ញុំហ្នឹងមកអាខ្ញុំដែលកើតមាននៅក្នុងខ្លួនយើងហ្នឹងរហូតមើលវាទៅកាលណារហូតមើលអាខ្ញុំហ្នឹងអាលាយកើតទុកក៏លាយខ្ញុំហ្នឹងអាលាយភ័យក៏លាយខ្ញុំហ្នឹងអាលាយគឺថាកាមតណ្ហាឬក៏ស្អីស្អីហ្នឹងអាលាយទាំងអស់អាហ្នឹងកិលេសតណ្ហាស្អីវិញក្នុងខ្លួនខ្លួនអាលាយអស់នេះនៅតែនៅតែនឹកពិតហ្នឹងតែម្ដងដូច្នេះនាងយល់ហើយចាញុំយល់លោកគ្រូពេលបានចែកជាមួយលោកគ្រូអញ្ចឹងទៅហាងយល់បានច្រើនពីដំបូងអូញុំយល់ទេអឺគ្រូសាស្ត្ររបស់ញុំនឹងចែកប្រាប់មកតែណាអូយបងឲ្យញុំយល់ទេបងឯងនឹងចែកពីស្អីទេញុំយល់ផងទៅពេលមកចែកជាមួយលោកគ្រូអញ្ចឹងញុំយល់ឡើងសាលាក្នុងខ្លួនអូសាធុសាធុសាធុឥឡូវខ្ញុំសួរចង់ធ្វើតេស្តនាងណាចាគ្រូបាទឥឡូវពេលនេះនាងអឺរស់នៅធម្មតាអញ្ចឹងស្រាប់តែចេញទៅក្រៅអឺមានមនុស្សម្នាក់បង្កទំនាស់ធ្វើឲ្យនាងនឹងអឺភ័យខ្លះទៅខឹងគេខ្លះទៅព្រួយខ្លះទៅនៅក្នុងនឹងគឺថាវាមានជាមនុស្សចេតនាជាច្រើនលេចឡើងហើយធ្វើឲ្យនាងនឹងគឺថាច្បោកច្បល់នៅពេលហ្នឹងតែនាងធ្វើដោយម្ដេចដើម្បីរំដោះខ្លួនចេញពីភាពច្បោកច្បល់បែបហ្នឹងនេះខ្ញុំនឹងដកតាមឲ្យវែងវែងល្អហើយទៅអឺគិតមើលខ្លួនឯងថាកុំភ័យកុំតក់ slot អីត្រូវតាំងចិត្តឲ្យនឹងណើហើយកូនចៃលួងខ្លួនឯងអញ្ចឹងលោកគ្រូហើយនឹងហោមមើលថាហើយបានមកខ្ញុំភ័យអញ្ចឹងមកទៅទៅបាំងដកតាឲ្យវែងវែងតិចទៀតអីចឹងណាលោកគ្រូទៅអារម្មណ៍ហ្នឹងវានឹងហាក់បាត់ដងតិចដងតិចទៅវិញបាទអឺឥឡូវនាងឆ្លើយអញ្ចឹងខ្ញុំឲ្យបន្ទុកនាងបានត្រឹមបើ100ខ្ញុំឲ្យត្រឹមតែ20ឯងនាងអត់ទាន់បានបន្ទុក100ទេបាទតើវាខ្វះខុសទៅណាគឺថានាងនេះប្រើពាក្យដង្ហើមល្អបំផុតនាងប្រើពាក្យដង្ហើមនឹងលេខ1ពេលដែលនាងចូលទៅក្នុងដង្ហើមគឺនាងរំដោះខ្លួនចេញពីភាពច្បុកច្បល់នឹងភ្លាមបាទនឹងល្អណាស់នាងប្រើទី1ប៉ុន្តែចំណុចទី2នាងកុំយកខួរក្បាលគិតកុំគិតថាអូអានេះអញ្ចេះអានោះអញ្ចោះមានន័យថានាងចូលទៅក្នុងចិត្តហ្នឹងហើយនាងកុំយកខួរក្បាលកុំគិតអីទាំងអស់គាត់តាដកដង្ហើមទី1ខ្ញុំឲ្យប្រើពាក្យដកដង្ហើមពេលដែលចិត្តច្បុកច្បល់ដកដង្ហើមទី2រមមើលអ្នកច្បុកច្បល់នៅក្នុងខ្លួនហ្នឹងក្មួយក្មួយជាសោភាគាត់ថាអេណាសោភាគេកំពុងមកច្បុកច្បល់អេណាទៅអ្នកច្បុកច្បល់ហ្នឹងអ្នកច្បុកច្បល់អ្នកស្វ័យស្រួយអ្នកខឹងហ្នឹងអ្នកណាហ្នឹងទៅគ្រាន់តែសួរប៉ុណ្ណឹងខានចប់នាងកុំជិតកុំអូចេះមួយចុះមួយពេលនឹងឯងចិត្តវានាំនាងដើរទៀតហើយហើយតែចិត្តនាំនាងដើរវាបកើតរឿងទូអានោះវាមានកូនចៅវាមានតបវាចូលមកសម្រុកយើងទៅជាចូលទៅកន្លែងដដែលឡើងវិញអញ្ចឹងនាងសំចម្លើយមានតែ2ទេទី1បើនាងភ្ញាក់ដឹងខ្លួនថាអូអាត្មាអញកំពុងប្រកែកទៅនាងមកដកដង្ហើមធំ1 2 3ឲ្យដឹងដង្ហើមចូលឲ្យដឹងដង្ហើមចេញអីហ្នឹងទី2នាងរោគមើលអ្នកដែលកំពុងតែច្បុកច្បល់ហ្នឹងគាត់ថាអ្នកណាច្បុកច្បល់ក្នុងខ្លួនឯងហ្នឹងអ្នកណាហ្នឹង
បាទគាត់ទៅថាប៉ុណ្ណឹងចេញអស់លីងចេញអស់លីងមកដូចជាបរោះម្នាក់ដេញទៅក្នុងព្រៃហ្នឹងអញ្ចឹងដូចជាបរោះម្នាក់ដេញដេកអូតែលរមើខ្ញុំហ្នឹងអញ្ចឹងហ្នឹងអាហ្នឹងជាចម្លើយឥឡូវខ្ញុំឲ្យតេសមួយទៀតចង់ឲ្យដឹងច្បាស់ថានាងចាចាបាទឥឡូវឧបមាថានាងចេញទៅក្រៅឬមួយក៏នាងនៅធ្វើការធម្មតាហើយពេលនោះស្រាប់តែមានហេតុភេទមួយកើតឡើងឧបមាថាមីមិត្តជាទីស្នេហានិងអ្នកកលឹកខ្ញុំសូមស្លេះកិច្ចសន្ទនារវាងខ្ញុំនិងលោកគ្រូឈុនលេងព្រមទាំងភរិយារបស់លោកស្ដីអំពីខ្ញុំបានកើតលើកទី2ហើយសូមស្លេះត្រឹមនេះសិនសូមអ្នកបន្តស្ដាប់ទៅភាពផ្សេងទៀតសូមអ្នកឆ្លងផុតអំពីភាពលងិតលងងទៅត្រាស់ដឹងសូមអ្នកឆ្លងផុតពីភាពងងឹតភាពងងឹតទៅពន្លឺណាសេចក្តីសុខសប្បាយសុភមង្គលបរមសុខសូមអ្នកឆ្លងផុតអំពីវាវត្តសង្សារទៅកាន់ត្រើយនៃព្រះនិព្វានបានសុខទៅសន្តិភាពសន្តិភាពសន្តិភាពសូមអរគុណនិងជម្រាបលា
ៃណា